ជាប្រិមត្តទស្សនវិជ្ជាដែលកំពុងតាមដានទស្សនាយូទូបឆានែលសុខវិភពជាទីគោរពរាប់អានក្នុងពិធីជុំសុំលើកជោព័ត៌មានជំនាញដឹងទីតៃមួយមកជំរាបជូនអ្នកនិងអ្នកទាំងអស់ប្រសាទអង្គរវត្តមានលក្ខណៈពិសេសដ៏អស្ចារ្យដែលយើងជាខ្មែរត្រូវតែដឹងដូច្នេះសូមប្រិមត្តទស្សនវិជ្ជាមានរៀបតាមដានទស្សនានិងសម្រាប់ដូចតទៅ ប្រាសាទអង្គរវត្តជាវិមានសាសនាដ៏ធំមួយនៅក្នុងលោកកសាងឡើងដោយព្រះបាតសូរ្យវរ្ម័នទី 2 ចាប់តាំងពីឆ្នាំ 1113 ដល់ឆ្នាំ 1150 អង្គរវត្តតំណាងឲ្យភ្នំព្រះសុមេរុដែលជាទីលំនៅរបស់អាទិទេពនិងទេវតានៅក្នុងទេវកថាហិណ្ឌូនិងដើម្បីឧទ្ទិសដល់ព្រះវិស្ណុ យោងតាមសិលាចារឹកនៅសតវត្សទី16បានបញ្ជាក់ថាឈ្មោះប្រាសាទអង្គរវត្តគឺព្រះមហានគរឥន្ទ្រប្រ័សព្រះពិស្ណុលោកវាឥន្ទ្រប្រ័សមានន័យថាទីក្រុងរបស់ព្រះឥន្ទ្ររីឯការវិវត្តនៃឈ្មោះមកជាអង្គរវត្តនេះអាចត្រូវបានគេយកមកប្រើតាមប្រវត្តិសាស្ត្រ ចំពោះប្រជាជនខ្មែរពិសេសអ្នករស់នៅខេត្តសៀមរាបច្រើនហៅឈ្មោះរួមមួយគឺអង្គរតូចប្រាសាទអង្គរវត្តប្រើកម្លាំងពលកម្មប្រមាណជា 30,000នាក់និងដំរីជាង6,000ក្បាលនិងប្រើប្រាស់ថ្មសរុបប្រមាណជា 10,000,000តោន នៅក្នុងទំហំខ្នាតនិងស៊ីមេទ្រីឡើងដល់កំពូលដែលត្រូវបានគេជឿថាជាប្រាសាទសាសនាដ៏ធំបំផុតរបស់ពិភពលោកអង្គរវត្តជាប់ជាស្ថាបត្យកម្មកំពូលក្នុងលោកយារៀងរាល់ថ្ងៃទី 21 ដល់ថ្ងៃទី 23 ខែមីនានិងថ្ងៃទី 22ដល់ថ្ងៃទី 23ខែកញ្ញាគឺព្រះអាទិត្យរះនឹងលិចចំកណ្ដាលកំពូលប្រាសាទអង្គរវត្តដែលចែករយៈពេលយប់នឹងថ្ងៃស្មើគ្នាសមរាត្រីអង្គរវត្តប្រែពណ៌ពីសំរឹទ្ធទៅប្រាក់ពីប្រាក់មកមាសទៅតាមពេលវេលាមួយទៀងទាត់ព្រឹកថ្ងៃនិងរសៀល អង្គរវត្តស្ថិតនៅចំខ្សែអាក់ទី 7 នៃរយៈទៅទឹងរបស់ផែនដីដែលខ្សែនោះរត់ស្របគ្នាជាមួយនឹងប្រាសាទពីរ៉ាមីតជីសារបស់អេស៊ីបប្រាងឈិកឆេនអ៊ីតសារបស់មិចស៊ិកនិងចុងក្រោយជាមួយនឹងរូបសំណាកមនុស្សបុរេប្រវត្តិរបស់ឈីលីអ្នកស្រាវជ្រាវបានបានដឹងទៀតថាប្រាសាទអង្គរវត្តមានតម្លៃទាំងផ្នែកបញ្ញាផ្នែកស្ថាបត្យកម្ម សម្បត្តិបព្វធរនិងជាប្រាសាទដែលមានស្ថាបត្យកម្មត្រូវបានគណនានិងធ្វើឡើងយ៉ាងសុក្រិតបំផុតនៅលើពិភពលោករូបអាក់នៃប៉មរបស់ប្រាសាទគឺកើតចេញពីរង្វង់មូលដែលតំណាងឲ្យវងតារាត្រាកូកញ្ចុំសកលដែលមានអាយុកាលពីលានឆ្នាំ ដែលមានចម្ងាយ2ផែនដីដល់9ត្រីលានគីឡូម៉ែត្រដែលស្មើនឹងរង្វាស់កម្មរបស់ព្រះអាទិត្យប្រាសាទនេះមានរាងឆ្លោះអាក់3ជាន់ជាប់ៗគ្នាបើធៀបទៅនឹងផ្ទៃទឹកបារាយណ៍បច្ចុប្បន្នបារាយណ៍ខាងកើតត្រូវបានរីងស្ងួតអាក់ទាំង3ប្រៀបដូចជារាងផ្កាយរណប ដែលសំយោគយកធម្មពលព្រះអាទិត្យដែលបានបាញ់បង្ហោះនាពេលបច្ចុប្បន្ននេះគឺប្រាសាទធ្វើអំពីដីខ្សាច់ដែលពឹងទៅលើគូទឹកដែលព័ទ្ធជុំវិញដោយប្រាសាទទាំងស្រុងនិងគ្រប់ពងនៃអង្គរវត្តជាចំណុចដែលបង្កើតឡើងជារាងសត្វអណ្ដើក ដែលទាក់ទងទៅនឹងរឿងកូសមុទ្រទឹកដោះឬកូសមុទ្រចក្រវាលនៅក្នុងប្រាសាទអង្គរវត្ត
មានរូបភាពលះបង្កប់ច្រើនជាង200ផ្ទាំងដែលមិនអាចនឹងមើលដឹងដោយភ្នែកទទេបានត្រូវជំនួយដោយបច្ចេកវិទ្យា Scan Effect ផងដែរសូមបញ្ជាក់ផងដែរថាប្រាសាទអង្គរវត្តចូលជាបេតិកភណ្ឌពិភពលោកនៅថ្ងៃទី14ខែធ្នូឆ្នាំ1992ជាមាត់សូមបញ្ជាក់ព័ត៌មាននេះត្រឹមតែប៉ុណ្ណេះបើមានចំណុចដែលលោកខ្វះខាតឬក៏ប្រាថ្នាពីសម្ដីមិនសមរម្យត្រង់ប្រការណាមួយសូមប្រិមត្តទស្សនិកជនមេត្តាខន្តីអភ័យទោសដល់លោកខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា